សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រិស្តបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរនេហេមៀជំពូក3ខ5បានចែងថាបន្ទាប់ពីនោះទៅមានពួកតកូអាបានជួសជុលតែពួកអ្នកមានត្រកូលខ្ពស់ក្នុងពួកគេឥតបានជួយធ្វើការរបស់ព្រះអង្គម្ចាស់នៃគេឡើយនៅពេលដែលពួកបរិស័ទផ្សេងផ្សេងខំធ្វើការដោយបែកញើសហូរញើសក៏មានមនុស្សមួយក្រុមគឺជាពួកអ្នកដែលមានត្រកូលខ្ពស់មិនបានធ្វើឲ្យដៃគេប្រឡាក់នឹងកិច្ចការងាររបស់ព្រះជាម្ចាស់ឡើយដោយសារតែគេយល់ថាគេមានឋានៈខ្ពង់ខ្ពស់ពេកគេមិនគួរនឹងធ្វើការងាររបស់ព្រះជាម្ចាស់ដែលធ្ងន់ធ្ងរឡើយការជួសជុលកំពែងទីក្រុងយេរូសាឡិមចាំបាច់ត្រូវលើកថ្មធំធំបន្តលើគ្នាលុះដល់ពេលអ្នកជួសជុលសម្រាកចង្កេះកញ្ចឹងកដៃជើងគឺឈឺដូចជាវីនឹងដំបងអញ្ចឹងទោះបីជាលំបាកយ៉ាងនោះក៏ដោយក៏គ្រួសារលោកកូអាដែលជាបរិស័ទមួយរូបខំបម្រើព្រះជាម្ចាស់តាមមុខងាររបស់ខ្លួនយើងមានចិត្តកោតសរសើរដល់គ្រួសារលោកកូអាណាស់ព្រះជាម្ចាស់បានយកប្រតិយ្យទុកដាក់នឹងការខិតខំប្រឹងប្រែងរបស់គ្រួសារមួយនេះបានជាយើងឃើញមានឈ្មោះលោកតកូអាកត់ទុកនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរចំណែកពួកអ្នកដែលតកូលខ្ពស់វិញគេគឺជាអ្នកដែលយករួចខ្លួនមិនព្រមយកដៃមកពាល់ការងាររបស់ព្រះជាម្ចាស់ក៏ឃើញមានកត់ទុកនៅក្នុងព្រះគម្ពីរដែរសូមឲ្យអស់លោកអ្នកបានកត់ចំណាំនៅសេចក្តីពិតនេះឲ្យបានច្បាស់លាស់ទីលំនៅរបស់ពួកតកូលខ្ពស់គឺសង់នៅក្បែរទ្វារត្រីវាត្រីសម្ដែងអំពីការធ្វើទីបន្ទាល់ពីព្រះនាមរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទពួកត្រកូលខ្ពស់មិនបានធ្វើទីបន្ទាល់ពីព្រះនាមរបស់ព្រះជាម្ចាស់ទាល់តែសោះខ្ញុំមិនដឹងថាអ្នកមានចិត្តបែបណាចំពោះពួកត្រកូលខ្ពស់នេះទេខ្ញុំវិញខ្ញុំមិនចង់ឲ្យមានចំណែកនៅក្នុងក្រុមនេះឡើយព្រះបន្ទូលរបស់ព្រះជាម្ចាស់បានសម្ដែងថាពួកត្រកូលខ្ពស់ទាំងនោះសុទ្ធតែជាពួកខ្ជិលច្រអូសគឺមិនបម្រើព្រះជាម្ចាស់ទេចំពោះខ្ញុំផ្ទាល់ខ្ញុំមិនចង់ឃើញនៅក្នុងបញ្ជីឈ្មោះរបស់អ្នកទទួលរង្វាន់នៅស្ថានសួគ៌ថាខ្ញុំជាមនុស្សខ្ជិលច្រអូសមិនបានធ្វើកិច្ចការបម្រើព្រះអង្គកាលពីពេលដែលខ្ញុំរស់នៅលើផែនដីនេះទេនៅក្នុងពេលសប្តាហ៍នេះខ្ញុំក៏ខ្លាចក្រែងតែមានគ្រិស្តបរិស័ទមួយចំនួនធំមិនអើពើរវីរវល់នឹងកិច្ចការបម្រើដល់ព្រះជាម្ចាស់ដែរមនុស្សដែលខ្ញុំនិយាយនេះគឺជាអ្នកដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវហើយពោលគឺខ្ញុំមិនបានបន្ទោសដល់អ្នកទាំងអស់នោះទេហើយជាពិសេសខ្ញុំក៏មិនបន្ទោសដល់អ្នកដែលមិនជឿដែរគ្រីស្ទបរិស័ទត្រកូលខ្ពស់ទាំងនោះមិនយកដៃប៉ះពាល់ការងាររបស់ព្រះជាម្ចាស់សោះតែម្ដងដោយសារតែគេមិនខ្វល់អំពីកិច្ចការរបស់ព្រះអង្គអញ្ចឹងតើព្រះគម្ពីរសម្ដែងពីអ្នកមិនបម្រើការងាររបស់ព្រះអង្គថាជាជនប្រភេទណាដែរនៅក្នុងព្រះគម្ពីរសុភាសិតជំពូក11ខ26បានសម្ដែងអំពីអ្នកទាំងនោះថាឯអ្នកណាដែលបង្ខាំងទុកអង្គបណ្ដាជននឹងប្រតិចដាសាអ្នកនោះអង្គគឺជាអាហារសម្រាប់ទ្រទ្រង់រូបកាយរបស់មនុស្សបើប្រើខាងប្រលឹងវិញ្ញាណអង្គគឺប្រៀបដូចជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ជនណាដែលបង្ខាំងទុកព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺមិនអោយអ្នកស្រែកឃ្លានបានឮព្រះបន្ទូលនោះអ្នកនោះត្រូវជេរប្រតិចផ្ដាសាហើយលោកអ្នកគឺជាគ្រីស្ទបរិស័ទតើលោកអ្នកធ្លាប់គិតពិចារណាអំពីព្រះបន្ទូលនៃព្រះនៅត្រង់កន្លែងដែរទេសូមឲ្យអស់លោកអ្នកបានអានជាមួយនឹងខ្ញុំម្ដងទៀតខ្ញុំនឹងរាប់ជូន1 2 3ឯអ្នកណាដែលបង្ខាំងទុកអង្គបណ្ដាជននឹងប្រតិចដាសាអ្នកខ្ញុំជឿថានៅក្នុងរាជដ៏អស្ចារ្យជានិច្ចអ្នកដែលធ្លាក់ទៅក្នុងស្ថាននរកនឹងខឹងសម្បានៅគ្រីស្ទបរិស័ទណាដែលបង្ខាំងព្រះបន្ទូលមិនឲ្យគេស្ដាប់ឮដោយសារតែគ្រីស្ទបរិស័ទបង្ខាំងព្រះបន្ទូលមិនឲ្យគេឮនោះហើយបានជាពួកគេត្រូវធ្លាក់ទៅក្នុងទីដែលមានបណ្ដាសាគឺជាស្ថាននរកយើងមិនត្រូវបង្ខាំងព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងត្រូវតែចែកចាយព្រះបន្ទូលនៃជីវិតដល់មនុស្សលោកគ្រប់គ្នាទោះជាគេចង់បានឬមិនចង់បានក្តីនៅក្នុងពិភពលោកនេះមានមនុស្សស្រេកឃ្លានព្រះបន្ទូលដូច្នេះហើយមុខងាររបស់យើង
គឺត្រូវចែកចាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់មនុស្សទាំងនោះព្រះម្ចាស់យេស៊ូវមានព្រះបន្ទូលថាចូលមកតាមខ្ញុំខ្ញុំឲ្យអ្នកនេសាទមនុស្សការនេសាទមនុស្សគឺជាការដែលយកព្រះបន្ទូលរបស់ព្រះអង្គទៅផ្សព្វផ្សាយឲ្យមនុស្សលោកបានដឹងបានឮអំពីផែនការនៃសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ការបម្រើដល់ព្រះជាម្ចាស់គឺយើងមិនអាចធ្វើម្នាក់ឯងបាននោះទេយើងត្រូវការការរួមសាមគ្គីគ្នាពួតដៃគ្នាជាធ្លុងតែមួយឥឡូវនេះយើងពិចារណាអំពីទ្វារចាស់ទ្វារចាស់គឺជាទ្វារទី3ដែលលោកនេហេមៀជួសជុលនៅតាមកំផែងទីក្រុងព្រះគម្ពីរនេហេមៀជំពូក3ខ6យូយាដាជាកូនផាសេហានិងមូសូឡាមជាកូនបេសូឌីបានជួសជុលទ្វារចាស់គេដាក់នឹមនិងផ្ទាំងសន្លឹកទ្វារទាំងពន្លឹះហើយនឹងរនុកឡើងបើយើងទៅដល់ទីក្រុងយេរូសាឡឹមនៅពេលសប្តាហ៍នេះយើងឃើញថាទ្វារទាំងអស់តាមកំផែងទីក្រុងយេរូសាឡឹមសុទ្ធតែចាស់ចាស់ដូច្នេះតើទ្វារណាមួយជាទ្វារចាស់ទៅទ្វារចាស់គឺជាទ្វារដែលព្រះជាម្ចាស់រៀបចំពីបុរាណកាលនៅក្នុងព្រះគម្ពីរយេរេមៀជំពូក6ខ16សម្ដែងថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាចូលឲ្យឯងរាល់គ្នាឈរតាមផ្លូវហើយមើលចុះត្រូវឲ្យសួររកផ្លូវចាស់ទាំងប៉ុន្មានមើលជាមានផ្លូវណាដែលល្អរួចឲ្យដើរតាមផ្លូវនោះចុះនោះឯងរាល់គ្នានឹងមានសេចក្តីសម្រាកដល់ព្រលឹងព្រះជាម្ចាស់បង្គាប់ឲ្យយើងដើរតាមផ្លូវចាស់នោះព្រលឹងរបស់យើងពិតជាបានសម្រាកសពថ្ងៃយើងកំពុងតែរស់នៅក្នុងសង្គមមួយដែលយើងចង់បានអ្វីៗទាំងអស់សុទ្ធតែថ្មីមនុស្សជាច្រើនដេញតាមម៉ូដខោអាវថ្មីម៉ូដរថយន្តថ្មីម៉ូដទូរស័ព្ទដៃថ្មីម៉ូដរទេះគោថ្មីរឿងកុនថ្មីនិងអ្វីៗទាំងអស់សុទ្ធតែថ្មីម្ដងនោះមានអ្នកលក់ម្នាក់បានចំអន់ខ្ញុំថាលោកគ្រូស្លៀកពាក់ខោអាវម៉ូដចាស់ចាស់ម្លេះសម័យឥឡូវគេស្លៀកខោជើងកំប៉ុងគេមិនស្លៀកខោជើងប៉ាត់ដូចលោកគ្រូទៀតទេចំណែកខ្ញុំគឺខោជើងធំឬជើងតូចគឺដូចតែគ្នាពីព្រោះខោអាវទាំងនោះគឺអាចបំរើមុខងាររបស់វាសម្រាប់ខ្លួនខ្ញុំបានភាគច្រើនគឺមនុស្សចាំបាច់រកម៉ូដខោអាវតែគេចាំបាច់រកអ្វីថ្មីថ្មីទាំងអស់ពីព្រោះគេយល់ថារបស់ថ្មីធ្វើឲ្យព្រលឹងនិងដួងចិត្តរបស់គេបានស្កប់ស្កល់ជាមួយគ្នានេះផងដែរសិលធម៌ក៏គេដូរពីសិលធម៌ចាស់មកជាសិលធម៌ថ្មីដែរគេនាំគ្នាប្រព្រឹត្តអំពើអាក្រក់គ្រប់បែបយ៉ាងហើយគេដាក់ឈ្មោះថានេះហើយគឺជាសិលធម៌ឬក៏ជាវប្បធម៌ថ្មីប៉ុន្តែទាំងសិលធម៌និងវប្បធម៌ថ្មីទាំងនោះមិនមែនជាសិលធម៌អ្វីដែលខុសអំពីសិលធម៌មនុស្សសម័យចាស់រស់នៅក្នុងជំនាន់លោកណូអេនោះឡើយគេនាំគ្នាដេញតាមវត្ថុឲ្យទាន់សម័យដូច្នេះហើយបានជាមានព្យុះសង្គ្រាមកើតឡើងនៅក្នុងចិត្តរបស់គេឯលទ្ធផលវិញយើងឃើញមានមនុស្សជាច្រើនបានធ្វើអត្តឃាតពីព្រោះតែគេមិនបានសម្រេចបំណងដែលគេចង់បានរបស់ដែលថ្មីថ្មីទាំងអស់ហើយរាជយេរេមៀទទូចសូមឲ្យរាជរបស់ព្រះជាម្ចាស់ស្វែងរកផ្លូវចាស់ពីព្រោះផ្លូវចាស់នោះនាំឲ្យព្រលឹងយើងបានសម្រាកតើផ្លូវចាស់គឺជាអ្វីផ្លូវចាស់គឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្នកណាដែលទទួលជឿតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់អ្នកនោះអាចសម្រាកដល់ព្រលឹងរបស់ខ្លួនបានព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក11ខ28ដល់ខ30ថាអស់អ្នកដែលនឿយព្រួយហើយផ្ទុកធ្ងន់អើយចូលមកឯខ្ញុំខ្ញុំនឹងឲ្យអ្នករាល់គ្នាឈប់សម្រាកចូលទទួលនឹមខ្ញុំហើយរៀននឹងខ្ញុំចុះបាត់ខ្ញុំស្លូតហើយមានចិត្តសុភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ព្រលឹងពីព្រោះនឹមខ្ញុំងាយទីហើយបន្ទុកខ្ញុំក៏ស្រាលបងប្អូនអើយយើងអាចសម្រាកនៅក្នុងព្រះអង្គម្ចាស់យេស៊ូវបានចិត្តរបស់មនុស្សត្រូវការវត្ថុដែលមានតម្លៃជាងរបស់ទំនើបដែលយើងឃើញនៅសប្តាហ៍នេះគឺមនុស្សចាំបាច់ត្រូវតែដើរត្រឡប់ទៅតាមផ្លូវចាស់គឺជាផ្លូវនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់បិទព្រះបន្ទូលរបស់ព្រះជាម្ចាស់អាចដល់ឲ្យព្រលឹងរបស់យើងបានសម្រាកទាំងរូបកាយហើយព្រលឹងផងដែរព្រះគម្ពីរនេហេមៀជំពូក3ខ8នៅផ្នែកកបន្ទាប់ពីនោះមានអ៊ូសៀលជាកូនហាហាយ៉ាជាពួកជាងតងបានជួសជុលការជួសជុលកំផែងក្រុងយេរូសាឡឹមទាមទារឲ្យមនុស្សមានកម្លាំងលើកដុំថ្មធំៗទៅធ្វើទៅបាននៅក្នុងខខាងលើយើងឃើញមានហេតុការចម្លែកកើតឡើងយើងឃើញថាជាងតងគឺជាជាងធ្វើគ្រឿងអលង្ការក៏មកចូលរួមជួសជុលកំផែងទីក្រុងយេរូសាឡឹមដែរពួកជាងតងគឺពួកគាត់មិនធ្លាប់លើកផ្ទាំងថ្មធំៗទេមួយថ្ងៃគឺពួកគាត់តែងតែអង្គុយចិត្តចង់លើការរចនាគ្រឿងអលង្ការពីរបស់តូចតាច
ប៉ុន្តែទោះបីជាគាត់មិនធ្លាប់ធ្វើការធ្ងន់ធ្ងរក៏ដោយក៏ក្រុមគាត់បានចេញមកបម្រើកិច្ចការរបស់ព្រះជាម្ចាស់ដោយធ្វើការយ៉ាងនឿយហត់ផងដែរព្រះជាម្ចាស់យកប្រតិទុកដាក់នឹងកិច្ចការរបស់ពួកជាងតោងបានជាទ្រង់បណ្ដាលឲ្យហោរារបស់ទ្រង់កត់ត្រានៅកិច្ចការទាំងឡាយរបស់ក្រុមមនុស្សទាំងនេះសេចក្តីពិតនេះបានលើកទឹកចិត្តដល់យើងដែលខំបម្រើព្រះអង្គដោយនឿយហត់រហូតមកដល់សម័យបច្ចុប្បន្ននេះផងដែរក្នុងនាមយើងជាបាវបម្រើរបស់ព្រះអង្គតែខំបម្រើដល់ព្រះជាម្ចាស់ទោះបីស្ថានភាពដែលយើងបម្រើមានការលំបាកយ៉ាងណាក៏ដោយសូមឲ្យអស់លោកអ្នកចាំថាទោះបីមនុស្សមិនឲ្យតម្លៃដល់អស់លោកអ្នកដែលកំពុងតែបម្រើកិច្ចការងាររបស់ព្រះជាម្ចាស់ដោយលំបាកក៏ដោយក៏ប៉ុន្តែព្រះជាម្ចាស់បានយកប្រតិទុកដាក់កត់ត្រាទុកនៅរឿងរ៉ាវទាំងអម្បាលម៉ានដែលលោកអ្នកកំពុងតែបម្រើព្រះអង្គដោយនឿយហត់ផងដែរនៅក្នុងព្រះគម្ពីរនេហេមៀជំពូក3ខ8ផ្នែកខហើយបន្ទាប់នឹងគាត់មានហានានៀជាម្នាក់ក្នុងពួកលាយគ្រឿងក្រអូបគាត់បានជួសជុលគេធ្វើឲ្យក្រុងយេរូសាឡិមបានមាំមួនរហូតដល់កំផែងធំអ្នកលាយគ្រឿងក្រអូបគឺជាអ្នកដែលផ្សំថ្នាំសម្រាប់ព្យាបាលជំងឺសពថ្ងៃយើងហៅអ្នកទាំងនោះថាជាឱសថការីតើពួកឱសថការីអាចលើកថ្មធំៗដូចម្ដេចយើងមិនដឹងថាឱសថការីអាចលើកថ្មធំៗជួសជុលកំផែងទីក្រុងយេរូសាឡិមបានដូចម្ដេចនោះទេក៏ប៉ុន្តែព្រះជាម្ចាស់បានកត់ចំណាំនៅកិច្ចខិតខំប្រឹងប្រែងរបស់អ្នកទាំងនោះនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ទ្រង់ពិតជាយកប្រតិទុកដាក់ជាមួយនឹងឱសថការីដែលមកបម្រើព្រះអង្គចំពោះខ្ញុំផ្ទាល់ខ្ញុំចង់ឃើញគ្រិស្តបរិស័ទទាំងឡាយអើតកមិនមែនគ្រាន់តែអើតមើលទេគឺអើតចេញកមកហើយបម្រើព្រះអង្គផងបើលោកអ្នកមិនទាន់អើតកចេញមកទេសូមអើតកចេញមកកិច្ចការងាររបស់ព្រះជាម្ចាស់នៅច្រើនណាស់ដែលកំពុងតែរង់ចាំអស់លោកអ្នកនៅក្នុងកិច្ចការបម្រើព្រះជាម្ចាស់ខ្ញុំស្គាល់បើបម្រើរបស់ព្រះអង្គច្រើនណាស់ដែលខំបម្រើព្រះជាម្ចាស់ស្ទើរស្លាប់ស្ទើរមួយថ្ងៃពួកលោកមានពេលតែ24ម៉ោងទេប៉ុន្តែកិច្ចការងាររបស់លោកទាំងនោះមានដល់ទៅ24ការុងកន្លះឯណោះជាពិសេសគឺលោកគ្រូគង្វាលដែលជាគូកនជាមួយនឹងខ្ញុំសូមបម្រើព្រះអង្គដោយសំចៃកម្លាំងខ្លះផងយើងខំបម្រើព្រះអង្គគឺជាកិច្ចការដែលត្រឹមត្រូវក៏ប៉ុន្តែព្រះជាម្ចាស់ត្រូវការអ្នកបម្រើព្រះអង្គច្រើនណាស់សូមកុំធ្វើការបម្រើព្រះអង្គរហូតដល់ស្លាប់ខ្លួនយ៉ាងដូច្នោះឡើយបើលោកអ្នកឃើញគ្រូគង្វាលណាខំបម្រើព្រះអង្គយ៉ាងខ្លាំងសូមលោកអ្នកទៅជិតគាត់ដាក់ដៃលើស្មាគាត់ហើយអធិស្ឋានសម្រាប់គាត់ផងព្រះគម្ពីរនេហេមៀជំពូក3ខ12បន្ទាប់ពីនោះសាលូមជាកូនរបស់ហាឡូហេសជានាយតម្រួតលើស្រុកយេរូសាឡិមមួយចំហៀងគឺគាត់និងពួកកូនស្រីរបស់គាត់បានជួសជុលនៅក្នុងខខាងលើបញ្ជាក់ថាស្ត្រីក៏ចេះជួយលើកថ្មជួសជុលកំផែងទីក្រុងយេរូសាឡិមដែរសាលូមគឺមិនមានកូនប្រុសនឹងគេទេដូច្នេះគាត់បញ្ជូនកូនស្រីរបស់គាត់ឲ្យមកជួយសង់កំផែងទីក្រុងព្រះជាម្ចាស់យកប្រតិទុកដាក់នឹងរឿងនេះបានជាទ្រង់កត់ត្រារឿងនេះទុកនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គយើងបន្តពិចារណាអំពីទ្វារច្រកភ្នំនៅក្នុងព្រះគម្ពីរនេហេមៀជំពូក3ខ13ឯទ្វារច្រកភ្នំគឺហានូននិងពួកស្រុកសាណូអាបានជួសជុលគេបានសង់ទ្វារនោះហើយដាក់ទាំងសន្លឹកវាព្រមទាំងគន្លឹះនិងរនុកឡើងក៏ធ្វើកំផែង1000ហត្ថរហូតដល់ទ្វារសំរាមទៀតទ្វារច្រកភ្នំគឺជាទ្វារដែលចេញពីក្រុងយេរូសាឡិមឆ្ពោះទៅកាន់ទីវាលទំនាបសម័យសពថ្ងៃក៏ដូចជាសម័យពីមុនដើម្បីចេញពីទីក្រុងយេរូសាឡិមយើងចាំបាច់ត្រូវប្រើទ្វារនេះតើទ្វារច្រកភ្នំនិយាយពីអ្វីដែលស្ដីពីសក្តិពិតខាងព្រលឹងវិញ្ញាណពេលដែលខ្ញុំគិតអំពីទ្វារច្រកភ្នំខ្ញុំគិតអំពីទ្វារច្រកនៃសក្តិស្លាប់មនុស្សគ្រប់រូបទោះបើក្មេងចាស់ប្រុសស្រីអ្នកធំអ្នកតូចសុទ្ធតែត្រូវឆ្លងកាត់ពីនៃសេចក្តីស្លាប់ដូចនេះព្រះបាទដាវីតមានបន្ទូលអំពីដំណើរទ្វារសេចក្តីស្លាប់នៅក្នុងព្រះគម្ពីរទំនុកដំកើង23ម្យ៉ាងទៀតទ្វារច្រកភ្នំសម្ដែងអំពីកិរិយាបន្ទាបខ្លួនក្នុងការបម្រើដល់ព្រះជាម្ចាស់ព្រះអង្គចាំបាច់ត្រូវការនាំយើងកាត់ទ្វារច្រកភ្នំដើម្បីបង្ហាត់បង្រៀនយើងឲ្យចេះទុកចិត្តដល់ព្រះអង្គជំនឿលើព្រះអង្គម្ចាស់យេស៊ូវត្រូវមានការរីកចម្រើនដោយសារគុណធម៌ផ្សេងផ្សេងគុណធម៌មួយនៅក្នុងចំណោមគុណធម៌ផ្សេងទៀតគឺគុណិតទុនទៀបឬក៏ការបន្ទាបខ្លួនព្រះគម្ពីរកូឡូសជំពូក3ខ12សម្ដែងថាដូច្នេះចូលប្រដាប់កាយដោយចិត្តដួលអាណិតសប្បុរសសុភាពសំឡូតនិងចិត្តអត់ធ្មត់ទុកដូចជាពួកអ្នករើសតាំងដែលបរិសុទ្ធហ
ើយស្ងួនភ្ញាក់ដល់ព្រះចុះមនុស្សលោកមិនអាចខំប្រឹងបន្តៀបខ្លួនដោយកម្លាំងបាយខ្លួនឯងបានទេការបន្តៀបខ្លួនត្រូវតែផុសចេញពីក្នុងដួងចិត្តបិទជាផ្នែកមួយនៃផលផ្លែមួយប្រភេទនៃព្រះវិញ្ញាណបរិសុទ្ធគ្រូកងវិលម្នាក់អះអាងថាខ្ញុំខំប្រឹងធ្វើការបន្តៀបខ្លួនយូរណាស់ហើយឥឡូវខ្ញុំបានសម្រេចដូចបំណងរបស់ខ្ញុំមែនមិត្តភក្តិរបស់លោកមានប្រសាសន៍ថាបើដូច្នេះឯងមានមោទនភាពដែលសារឯងបានបន្តៀបខ្លួនមែនឯងលោកគ្រូម្នាក់នោះឆ្លើយថាត្រូវហើយខ្ញុំពិតជាមានមោទនភាពមែនតើអស់លោកអ្នកបងប្អូនហើយការបន្តៀបខ្លួនមិនអាចកើតឡើងដោយសារកម្លាំងរបស់យើងនោះទេយើងអាចបន្តៀបខ្លួនបានគឺដោយសារព្រះវិញ្ញាណបរិសុទ្ធនៃព្រះដែលគង់នៅជាមួយនឹងយើងតកតងនឹងកិរិយាបន្តៀបខ្លួនមានរឿងមួយស្ដីអំពីបព្វជិតមួយរូបនៅក្នុងប្រទេសហូឡង់នៅក្នុងសាលាព្រះគម្ពីរនិងសាលាសិក្ខាបទបព្វជិតរូបនេះគឺរៀនពូកែណាស់ដោយសារតែលោកជាសិស្សពូកែសិស្សល្អក្រុមជំនុំមួយបានអញ្ជើញគាត់ទៅអធិប្បាយព្រះបន្ទូលបព្វជិតរូបនោះមានមោទនភាពលើខ្លួនឯងខ្លាំងណាស់ប៉ុន្តែនៅពេលដែលលោកឈរនៅចំពោះមុខពួកជំនុំសេចក្តីក្លាហាននិងមោទនភាពរបស់លោកទាំងបានម៉ានបានរត់ចោលលោកបាត់អស់ទៅលោកយល់ថាការរៀបចំមេរៀនអធិប្បាយនៅក្នុងក្រដាស់ហាក់ដូចជាស្រួលជាងពេលយកមេរៀនអធិប្បាយទៅសម្ដែងលោកភ្លេចភ្លាំងអស់រលីងបានជាលោកចេះតែនិយាយដើម្បីបង្គ្រប់ពេលវេលាក្រោយពេលអធិប្បាយចប់លោកចោះពីអាសនៈដោយមានការខ្មាស់អៀននិងការទន់ទាបនៅក្នុងចិត្តយ៉ាងខ្លាំងស្ត្រីវ័យចំណាស់មានតូចមួយរូបជាគ្រីស្ទបរិស័ទដើរសម្ដៅទៅកាន់បព្វជិតរូបនោះហើយមានប្រសាសន៍ថាកូនប្រុសបើឯងឡើងទៅអធិប្បាយដោយមានគំនិតចេះខ្មាស់អៀនចេះបន្ទាបខ្លួនដូចពេលដែលឯងចោះមកវិញនេះឯងពិតជាល្អហើយព្រះជាម្ចាស់ឲ្យយើងចោះឈ្មោះចូលរៀននៅសាលាបន្ទាបខ្លួនអស់លោកតាមបីឲ្យយើងចេះស្គាល់នៅសេចក្តីខ្មាស់អៀនការបន្ទាបខ្លួនគឺជាផលផ្លែនៃព្រះវិញ្ញាណទ្វារច្រកភ្នំគឺជាទ្វារដែលយើងគ្រប់គ្នាចាំបាច់ត្រូវដើរឆ្លងទោះជាទ្វារនៃសេចក្តីស្លាប់ឬជាទ្វារដែលរស់នៅដោយការបន្ទាបយើងពិចារណាអំពីទ្វារមួយទៀតគឺទ្វារសម្រាមនៅក្នុងព្រះគម្ពីរនេហេមៀជំពូក3ខ14ឯទ្វារសម្រាមនោះគឺម៉ាល់គីកូនរេកាបជានាយតម្រួតឃុំបេតហាកេរ៉ែមបានជួសជុលគាត់បានសង់ទ្វារនោះហើយដាក់ផ្ទាំងសន្លឹកទ្វារព្រមទាំងគន្លឹះនិងរនុកឡើងទ្វារសម្រាមមាននីតិសំខាន់ក្នុងការធ្វើឲ្យទីក្រុងទាំងមូលអាចស្អាតបាទប៉ុន្តែទោះបើទ្វារនេះមានសារៈសំខាន់ក៏ដោយក៏គេមិនសូវលើកយកមកនិយាយគ្នានោះទេនៅតាមទ្វារសម្រាមគេយកលាមមួកគេយកសម្រាមនិងរបស់ស្អុយគគ្រុកចេញពីទីក្រុងតាមច្រកទ្វារនេះនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក7ខ1សាវកប៉ុលបានសម្ដែងថាដូច្នេះពួកស្ងួនភ្ញាអើយដែលមានសេចក្តីសន្យាទាំងនេះនោះត្រូវឲ្យយើងរាល់គ្នាសម្អាតខ្លួនយើងពីគ្រប់ទាំងសេចក្តីដែលប្រឡាក់ខាងសាច់ឈាមចេញហើយខាងព្រលឹងវិញ្ញាណផងព្រមទាំងបង្ហើយសេចក្តីបរិសុទ្ធដោយនៅសេចក្តីកោតខ្លាចដល់ព្រះសាវកប៉ុលសរសេរដាស់តឿនដល់ពួកជំនុំនៅគ្រប់ទីកន្លែងដើម្បីឲ្យយកសម្រាមចេញពីក្នុងចិត្តរបស់ខ្លួនយើងអាចនឹងយកសម្រាមចេញពីក្នុងចិត្តរបស់យើងបានដោយសារតែយើងលុនតួអំពើបាបរបស់យើងទៅចំពោះព្រះជាម្ចាស់ការលុនតួដែលមានចិត្តស្មោះសរចំពោះព្រះជាម្ចាស់គឺជាការដែលយើងអាចយកសម្រាមចេញពីក្នុងចិត្តរបស់យើងបាននៅក្នុងព្រះគម្ពីរយ៉ូហានខ្សែទី1ជំពូក1ខ9សម្ដែងថាបើយើងលុនតួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងជាបន្តយើងពិចារណាអំពីទ្វារក្បាលទឹកនៅក្នុងព្រះគម្ពីរនេហេមៀជំពូក3ខ15ឯទ្វារក្បាលទឹកគឺសាលូនកូនកុលហូសេជានាយតម្រួតឃុំមីស្ប៉ាបានជួសជុលគាត់បានសង់ហើយប្រក់ដំបូលទ្វារនោះក៏ដាក់ផ្ទាំងសន្លឹកទ្វារព្រមទាំងគន្លឹះនឹងរនុកឡើងរួចគាត់ធ្វើកំផែងត្រង់ស្រះស៊ីឡោមដែលនៅក្បែរសួនច្បារស្ដេចរហូតដល់ជណ្ដើរដែលចោះពីទីក្រុងដាវីតខ្ញុំយល់ថាទ្វារក្បាលទឹកគឺមានខ្លឹមសារដូចជាទ្វារដែលព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលទៅកាន់ស្ត្រីសាសាមារីនៅក្បែរអណ្ដូងទឹកនៅពេលនោះព្រះអង្គម្ចាស់មានបន្ទូលទៅកាន់ស្ត្រីមួយរូបនោះថាតែអ្នកណាដែលផឹកទឹកខ្ញុំឲ្យនោះនឹងមិនស្រេកទៀតឡើយទឹកដែលខ្ញុំឲ្យនឹងត្រឡប់ជារុនទឹកនៅក្នុងអ្នកនោះដែលផុសឡើងដល់ទៅបានជីវិតអស់កាលជានិច្ចនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក4ខ14
ម្យ៉ាងវិញទៀតនៅថ្ងៃធ្វើបុណ្យបារម្ភឬបុណ្យប្រមូលផលព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលទៅកាន់ពួកជំនុំនៅក្នុងសាលាប្រជុំថាអ្នកណាដែលជឿដល់ខ្ញុំនោះនឹងមានទន្លេទឹករស់ហូរចេញពីពោះខ្លួនមកដូចជាគម្ពីរសម្ដែងហើយនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក7ខ38នៅក្នុងខបន្ទាប់ទៅមុខទៀតសាវកយ៉ូហានបានពន្យល់អំពីសេចក្តីដែលព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលថាតែសេចក្តីនេះគឺទ្រង់មានបន្ទូលពីព្រះវិញ្ញាណដែលអស់អ្នកជឿដល់ទ្រង់នឹងត្រូវទទួលត្បិតព្រះវិញ្ញាណបរិសុទ្ធមិនទាន់យាងមកដោយព្រោះព្រះយេស៊ូវមិនទាន់បានដំកើងឡើងនៅឡើយនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក7ខ39ប៉ុន្តែប៉ុណ្ណោះនៅក្នុងព្រះគម្ពីររ៉ូមជំពូក8ខ9សាវកប៉ុលបានបន្ថែមទៀតថាតែបើសិនជាព្រះវិញ្ញាណនៃព្រះសន្ធិដ្ឋក្នុងខ្លួនអ្នករាល់គ្នានោះអ្នករាល់គ្នាមិននៅខាងសាច់ឈាមទៀតទេគឺនៅខាងវិញ្ញាណវិញប៉ុន្តែបើអ្នកណាគ្មានព្រះវិញ្ញាណរបស់ព្រះគ្រីស្ទអ្នកនោះមិនមែនជារបស់ផងទ្រង់ទេទ្វារក្បាលទឹករំលឹកដល់យើងជាគ្រីស្ទបរិស័ទគ្រប់រូបថាព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះគង់នៅក្នុងជីវិតរបស់យើងរៀងរាល់ថ្ងៃយើងត្រូវការព្រះវិញ្ញាណបរិសុទ្ធបំពេញចេស្តានៅក្នុងជីវិតរបស់យើងបើមិនយ៉ាងដូច្នោះទេយើងពិតជាជួបប្រទះនឹងជីវិតដ៏លំបាកហើយនៅពេលណាដែលព្រះវិញ្ញាណបំពេញជីវិតរបស់អ្នកជឿមិនគ្រាន់តែជាអណ្ដូងមួយប៉ុណ្ណោះទេគឺអ្នកជឿដល់ព្រះអង្គម្ចាស់ជាអណ្ដូងដែលមានក្បាលទឹកហូរចេញយ៉ាងគគុកដើម្បីផ្ដល់ព្រះពរដល់មនុស្សផ្សេងទៀតគ្រីស្ទបរិស័ទត្រូវតែជាជនដែលជាទីបញ្ចេញពរដល់មនុស្សដទៃទៀតជាពិសេសគឺនៅក្នុងសង្គមដែលយើងកំពុងតែរស់នៅយើងបន្តពិចារណាអំពីទ្វារមួយផ្សេងទៀតឈ្មោះទ្វារទឹកនៅក្នុងព្រះគម្ពីរនេហេមៀជំពូក3ខ26រីឯពួកណេធីនឹមដែលនៅត្រង់អូផែលគេក៏ធ្វើរហូតដល់ទីទល់មុខនឹងទ្វារទឹកខាងកើតហើយមកដល់ប៉មដែលលយចេញនោះនៅតាមទ្វារនេះអ្នកស្រុកដងទឹកនាំចូលទៅកាន់ទីក្រុងទីក្រុងយេរូសាឡិមមានតូបង្ហូរទឹកចូលដែរតែគេប្រើទឹកនោះមិនគ្រប់គ្រាន់ទេអញ្ចឹងអ្នកស្រុកចាំបាច់ត្រូវតែចេញមកដងទឹករួចហើយយកទឹកចូលតាមទ្វារនេះដើម្បីទៅប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃតើទ្វារទឹកមានខ្លឹមសារយ៉ាងដូចម្ដេចខ្លះចំពោះយើងចំពោះខ្ញុំយល់ថាទ្វារទឹកគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់កាលពីយើងសិក្សាកាន់ព្រះគម្ពីរអេសរ៉ាយើងឃើញថាសង់អេសរ៉ាបានសង់អាសនាមួយនៅក្បែរទ្វារទឹកលោកសង់អាសនានៅក្បែរទ្វារទឹកពីព្រោះលោកចង់ឲ្យបណ្ដាជនឃើញថាទឹកគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់លោកមិនមែនគ្រាន់តែសង់អាសនានៅទីនោះដែលចៃដន្យទេនៅក្នុងព្រះគម្ពីរសញ្ញាថ្មីវិញព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលថាមនុស្សលោកចាំបាច់ត្រូវលាងអំពើបាបរបស់ខ្លួនដោយទឹកគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទ្រង់មានបន្ទូលថាឯអ្នករាល់គ្នាបានស្អាតហើយដោយសារពាក្យដែលខ្ញុំបានប្រាប់នៅក្នុងព្រះគម្ពីរយ៉ូហានជំពូក15ខ3ម្យ៉ាងទៀតនៅក្នុងសេចក្តីអធិស្ឋានរបស់ព្រះអង្គម្ចាស់យេស៊ូវដែលសាវកយ៉ូហានបានកត់ត្រាទុកនៅក្នុងពេលដែលទ្រង់អធិស្ឋានថាសូមញែកគេចេញជាបរិសុទ្ធដោយសារសេចក្តីពិតរបស់ទ្រង់ឯសេចក្តីពិតគឺជាព្រះបន្ទូលរបស់ទ្រង់យើងឃើញនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក17ខ17អញ្ចឹងទ្វារទឹកគឺជារូបភាពនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សយើងត្រូវលាងសម្អាតដោយសារទឹកគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទ្វារទឹកគឺជាទ្វារដែលយើងចេញទៅដោយនាំយកព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅចែកឲ្យអ្នកដតីយើងចាំបាច់ត្រូវតែលីសែងព្រះបន្ទូលនៅលើស្មាដើម្បីដើរបញ្ចុកដល់អ្នកដតីដែលព្រលឹងរបស់គេកំពុងតែស្រេកឃ្លាននៅព្រះបន្ទូលរបស់ព្រះជាម្ចាស់តើព្រះបន្ទូលមានសារៈសំខាន់អ្វីខ្លះទៀតនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក119ខ9បានសម្ដែងថាមនុស្សកំឡោះនឹងសម្អាតផ្លូវដែលខ្លួនប្រព្រឹត្តដោយសារអ្វីគឺដោយប្រយ័ត្ននិងប្រព្រឹត្តតាមព្រះបន្ទូលនៃទ្រង់ទ្វារទឹកពិតជាមានសារៈសំខាន់ពីព្រោះយើងអាចសម្អាតប្រលឹងនិងសម្អាតខ្លួនរបស់យើងដោយសារព្រះបន្ទូលរបស់ព្រះជាម្ចាស់បានក៏ប៉ុន្តែទោះបីជាទ្វារទឹកមានសារៈសំខាន់យ៉ាងដូច្នោះក៏ដោយយើងឃើញថាសម័យលោកនេហេមៀគេមិនបានជួសជុលទ្វារទឹកនោះឲ្យបានល្អឡើងវិញឡើយហេតុអីបានជាគេមិនជួសជុលទ្វារទឹកព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនចាំបាច់ឲ្យមនុស្សលោកណាជួសជុលព្រះបន្ទូលរបស់ព្រះអង្គឡើងវិញទេព្រះបន្ទូលរបស់ព្រះមានព្រះចេស្តាគ្រប់គ្រាន់និងមានសមត្ថភាពបរិបូរអាចការពារអង្គទ្រង់បានហើយសព្វថ្ងៃមានមនុស្សច្រើនណាស់ដែលខំព្យាយាមបង្ហាញឲ្យគេដឹងថា
ព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនតែប៉ុណ្ណោះមានមនុស្សដែលខំព្យាយាមបញ្ជាក់ថាព្រះគម្ពីរនេះមិនមែនជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរសូមឲ្យអស់លោកអ្នកជ្រាបចោះថាយើងមិនចាំបាច់រកផុសតាងប្រាប់ដល់អ្នកដទៃថាព្រះគម្ពីរនេះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេភារៈតែម្យ៉ាងដែលយើងត្រូវធ្វើគឺយើងត្រូវចែកចាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យអ្នកដទៃទៀតដែលគេចង់ដឹងគេចង់ឮព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់អាចការពារព្រះបន្ទូលរបស់ព្រះអង្គបានជាស្ថាពរអស់កាលជានិច្ចហើយអញ្ចឹងយើងមិនចាំបាច់ការពារព្រះបន្ទូលរបស់ព្រះជាម្ចាស់នោះទេបាទអស់លោកអ្នកយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរនេហេមៀត្រឹមតែប៉ុណ្ណេះសិនទម្រាំយើងជួបគ្នាសារជាថ្មីម្ដងទៀតសូមព្រះដ៏ជាព្រះបានប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសា FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 9955 40និង069 9955 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិមិត្តផងដែរហើយកុំភ្លេចចូលរួម comment នៅអ្វីដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និង tag ដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្ទាប់ទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ